ញញោមដើមឈើនេះមិនដឹងដើមអីទេញញោមប្រកេនមកបាទគាត់ប្រាប់ថានឹងនៅក្នុងមលុបនៅក្តៅអត់កើតទេអឺហើយដើមឈើខ្លះតើនៅក្តៅនៅមលុបអត់កើតទេនៅវត្តនេះមានដើមតាមដើមឈើដើមផ្កាអីចឹងទៅអាខ្លះមលុបអាខ្លះក្តៅអឺនឹកឃើញថាមនុស្សយើងក៏វាមានអញ្ចឹងដែរអ្នកខ្លះត្រូវការជាអ្នកខ្លះចង់ឲ្យនិយាយធងធងថាម៉ាំងម៉ាំងអឺអញ្ចឹងវាតលយើងយល់អធិស្ស្រ័យមនុស្សដែរណាបើនៅក្នុងធម៌លោកហៅថាចរិតហើយគុំមិនប្រកាសថាគេគិតដូចយើងគេនិយាយតាមយើងគ្រប់ពេលដែរវាព្រោះវាមនុស្សវាអញ្ចឹងសំអបនិស័យមកផ្សេងផ្សេងគ្នាអញ្ចឹងណាជាងតោះតែយើងរៀនសម្របខ្លួនដែរបានវាមិនកើតទុកញាតិញោមអឺយល់ថាអាដើមឈើនេះត្រូវនៅក្នុងមលុបអាដើមឈើនោះត្រូវនៅហាក្តៅយល់ថាមនុស្សផ្សេងគ្នាឧបនិស័យសំមកខុសគ្នាអឺអញ្ចឹងកម្រិតយល់ដឹងក៏ខុសគ្នាការគិតនោះក៏ខុសគ្នាយើងមានតែចិត្តមេត្តាជួយណែនាំឲ្យដើរក្នុងផ្លូវត្រូវផ្លូវល្អនិយាយគោប្រយ័ត្នប្រយែងពាក្យសម្ដីហើយផ្លូវចិត្តហ្នឹងក៏មានបញ្ញាយើងគិតថាខំជួយទៅយកជាកុសលសម្រាប់ខ្លួនយើងអាហ្នឹងយើងនិយាយក្នុងផ្លូវបន់ណាហើយជាមនុស្សធម៌អើយាយជាទូទៅតែថាឃើញគ្នាលំបាកហើយជួយប៉ុន្តែអ្នកខ្លះហ្នឹងគោមិនប្រកាសថាយើងជួយឲ្យបានដែរញាតិញោមអ្នកខ្លះអត់មានបុណ្យឲ្យយើងជួយមកយើងខំជួយមិនពិបាកវេទនាលះបង់មិនទៅជាយើងអ្នកជួយនោះខុសទៅវិញក៏មានដែរអញ្ចឹងពេលហ្នឹងតើមានឧបេខាចិត្តថាសត្វលោកមានកម្មជារបស់ខ្លួនអ្នកណាធ្វើកម្មណាទទួលកម្មនឹងវិញហើយអានឹងបានយើងមិនកើតទុកហ៎យើងមិនទូមរនាស់មួម៉ៅម៉េចអញ្ចឹងអញប្រាប់វាហើយឬម៉េចក៏វាអញ្ចឹងម៉េចក៏វាគិតអញ្ចឹងដាក់អញអញខំធ្វើល្អជាមួយវាវាអីអីអញ្ចឹងទៅដល់ពេលហើយវាកើតទុកយើងអ្នកជួយនេះវិញពេលខ្លះអញ្ចឹងតោះតែយើងមានមេត្តាផងយើងចង់ឲ្យបានសុខមានករុណាពេលអ្នកនឹងមានទុកយើងជួយហើយបើអ្នកនឹងបានថ្កុំថ្កើងទៅយើងក៏សប្បាយចិត្តមានមុទិតាបើអ្នកខ្លះយើងជួយមិនបានអានឹងមានឧបេក្ខាអានឹងហ្នឹងធ្វើម៉េចខ្ញុំជួយអស់លទ្ធភាពប៉ុណ្ណឹងហ្នឹងអ្នកណាសំកម្មណាទទួលផលកម្មនឹងវិញហ្នឹងយើងទទួលកម្មជំនួសគេមិនបានទេអានឹងយើងមិនសូវខ្វល់ខ្វាយចិត្តខ្លាំងណាអឺចាំបាននៅក្នុងព្រំវិធធម៌នោះមានទាំង4ហ្នឹងអឺបើយើងដូចថាមេត្តាហើយខ្វះបញ្ញាឧបេខាខាងចុងហើយយើងទុកទោសមនុស្សដោយសារយើងជួយគេមិនបានហ្នឹងប៉ុន្តែនិយាយអញ្ចឹងមិនបានន័យថាអឺអញ្ចឹងអញខ្វល់អាណាធ្វើអីធ្វើអាណាកើតទុកអីកើតទុកអញយើទៅខ្លួនមិនមែនទេមានន័យថាយើងជួយអស់ពីសមត្ថភាពហើយប៉ុន្តែយើងជួយមិនបានហ្នឹងដូចព្រះសម្មាសម្ពុទ្ធព្រះអង្គមានមហាករណាធំធេងព្រះអង្គមិនជួយបានមនុស្សគ្រប់គ្នាណាសត្វលោកវាសមឧបនិស្ស័យមិនទាន់អស់មិនទាន់ដល់អីចឹងទៅជួយគួរបានដែរអនុមោទនា